ោតាមទឹក VI ទឹកគ្មានចិត្តហោតាមការកូឡាតែងតែមានបុលាស្នេហាតែងតែមានឧបសគ្គកុកតែងតែមានច្រវាក់អេណែណែណែគុំណាប់ដល់ណាទៀតម៉ែដល់ម៉ោងរែកចៃអូមែនតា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 ចៃសុំរងមកចៃណែហើយលេអីអ្ហ៎ផ្ញើទុកនៅយើងមែនបើមិនសុំយើងហ៎ខោមកខ្លះទៅចែកក្រែងលោជាក្រែងកាមកស្អាតហើយចោះឥឡូវមកយ៉ាងម៉េចមកដូចកបៃអូមកដូចកបៃអេណៃបើតសាយយើងហ្នឹងយើងឲ្យលុយចែកណាស្អាតដូចទេធីតាមកដូចខុយរីសាមកដូចអាស្គនកញ្ញាណៃទៅបានទេទៅដូចបលឹះពេកហីទៅដូចឈួនចង់អូយមើលអ្នកជីដល់រះអត់ចាយបាត់ហើយអើយកុំមើលងាយទេយើងចង់មើលងាយម៉េចអរិយចៃរិយចៃនឹងអូនណាទៅអីអូយកុំថ្កើណាស់អូនណាអើយកុំថ្កើណាស់យាអនាគតរិយចៃដែរណាយអនាគតរិយចៃអូយអូយអូយអើយអើយបានហើយបានហើយបានហើយតោះយើងទៅក្លឹបផាត់ធីមកជើងអូនផងស្រាមានមិនដាក់យកចង់ចៅនឹងម៉េចអរិយចៃមើលងាយអូនចាអូយអូណែមែនតើរត់ដាក់ចៅក្នុងធុងសំរាមទៅកុំឲ្យគេមើលងាយសំរាមមកត្រូវចៅក្នុងធុងសំរាមអេតើយើងដូចជាឈឺនោមដែរនេះយើងទៅបន្ទប់ទាំងផ្លែសិនណាអូលឺណាណាអូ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 អើយដល់ពេលអាបានគេឆ្លាច់ហ្នឹងដូចឆ្លាស់មុខឆ្លាស់មាត់មែនទេដល់ពេលរៀនទៅវាឡើងស្ដុកអូនបណ្ដោយអឺថ្ងៃនេះយកដូចជារមាស់ដៃដល់ហ្នឹងអូរមាស់ដៃនឹងបានវាយគ្នាហើយអូរមាស់ជើងនឹងបានធាក់ណាគេម្នាក់អូអែមបងមានអត់ចោតបងមានឲ្យខ្ញុំមកខ្ញុំសុំសបោកមកសបោកកំប៉ុងអីគ្មានទេនោះអូនីលកាហ្នឹងមិនអត់ចាយដាក់មកនេះហេវ៉ាមែន300ឡាផងហេមុខនេះគេចសាលាហ្មងនេះហេហើយគេចសាលាទៅហ្មេចមានម៉េចអត់កណៅហ្នឹងហីមើលវីដេអូយើងអត់កណៅដល់ធូរវាមានកណៅចឹងដល់រីអាចាយសងយកធុងសាំងមិញសុំលុយគេបានអត់អត់ហើយចុះខ្លួនឯងសុំបានអត់អត់ដែរហ្នឹងហើយគេមើងងាយទៀតគេមើងងាយខ្ញុំដែរហ្នឹងអេយកធុងសាំងញុះខ្ញុំឲ្យពីក្រុមហ្នឹងវាយគ្នាឆ្លោះគ្នាតោះតោះតោះមកមើងងាយគេមិញហ្នឹងបងថៃហើយមកសុំលុយទៀតហើយមែនអត់ទេនោះមកអាចឃើញបីអ្នកនោះអត់ឃើញតាហើយវាមិនក៏ថាមកឯងហ្នឹងក្រុមកាក់មិនហ៊ានវាយមកគាត់ទេអូយវានិយាយចឹងមែនទេបាទហើយមកឯងអិនកាក់ដូចគេនិយាយមែនហ៎អ្នកណាក៏ស្គាល់ដែរណាពួកបងណែបងធំប្រចាំសាលាអ្នកណាគេក៏ខ្លាចដែរវាយរៀបចុះពួកបងហ៊ានវាយពួកគាត់ហ្នឹងចុះអូខ្លាចអីទៅបដាពួកគាត់ម្ដងបងពងតលមាស់ជើងផងបងណែច្រឡំមីងមកសុំលុយមែនឬគ្នាទេអត់ទេអត់ទេនោះហើយម៉េចបងឯងឃើញបងមិននោះអត់ឃើញតាហើយវាល្មិចអឹមគាត់ថា3អ្នកបងឯងហ្នឹងណាក្មេងកាក់ប្រចាំសាលាអីណែពួកយើងណាក្មេងបាប់សាប្រចាំសាលាអេនេះនេះហើយវាយ៉ាងម៉េចគាត់ថាមុខមួយមួយឌឺគាត់ចង់វាយអីយ៉ាណែពួកបដាវាអត់ទៅថាអីមិនម៉ែឲ្យយើងផងបញ្ចេញរិទ្ធមកអូមកវាឌឺមកឌឺដែរឌឺវិញម៉េចហើយរួចរាល់ហើយអូយដឹងតែសុបាយភ្នែកហើយអ
យើងយើងហ្មងយោខ្លាំងហ៎ខ្លាំងបើខ្លាំងផាយយើងមកវាយមុនមកវាយយើងមុនមកវាយមុនមកនេះវាយយើងមុនមកវាយមុនមកថាវាយយើងមុនមកថាវាយមកវាយមុនមកអើយថាវាយយើងមុនមកអើយថាវាយមុនមកយើងមុនអើយខ្លាំងវាយនេះដល់វាយចេញមកថាបើខ្លាំងវាយនេះបើអូយបាណាអើយចាប់ឲ្យសោចាយអើយអើយអើយញ៉ៃញ៉ៃអូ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 យើងចាប់មិនស្អីដល់សក់វែងអញ្ចឹងហ៎អីចំអឺសក់យើងអូយឲ្យមកវិញអូយខ្លាំងហ៎ខ្លាំងហ៎ខ្លាំងហ៎អូយអូយឈប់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 ឲ្យគ្នាអូយក៏មកចេះបាននេះទៅទៅប្រាប់គ្រូខ្លាំងហ៎ខ្លាំងហ៎ខ្លាំងហ៎ចូលបងបងចូលហ៎ខ្លាំងហ៎ណែលេងលេងខ្លាំងហ៎អូអូលោកគ្រូលោកគ្រូនេះពួកនេះវាយខ្ញុំគ្រូអត់ទេចូលបាយសក់ខ្ញុំខ្លួនជាសិស្សសាលាហេតុអីមកធ្វើចរិតពាលីអាវ៉ាសាយដល់វាយគ្នាតាមសួនអញ្ចឹងវាយខ្ញុំមុនអត់ទេលោកគ្រូនេះពួកនេះវាយខ្ញុំមកបើថាខ្លាំងសងខាងអញ្ចឹងណោទៅធ្វើទិហេនការពារព្រំដែននៅកុំមកខ្លាំងទៅខ្មែរគ្នាឯងអត់ទេលោកគ្រូខ្ញុំសោយទេប្រាក់គ្រូហ៎ហើយយ៉ាប់មែនណាបងប្អូនស្មែឥឡូវអត់មានគិតពីអនាគតខ្លួនឯងសោះថ្ងៃក្រោយនឹងបាយគ្នាទៀតបាយគ្នាទៀតនេះខ្លាំងបាយដៃណាខ្លាំងអូយបងល្អមើលផងតោះយើងចុះណែហោដកលាក់គេនៅសាលារៀនយើងលក់ដាច់ទេណែមិនហើយលក់ដាច់មិនបាច់ឆ្ងាញ់សូម្បីតែពួកយើងក៏ចូលចិត្តញ៉ាំដែរណែមែនបងអើយសូមម្នាក់500 500មកបងមើលណែបងប្អូនខ្ញុំឯងអត់បាយ4 5ថ្ងៃហើយងាប់ឯងអត់បាយ4 5ថ្ងៃអីអីកូនកំាប់កំាប់ល្អម្លេះពួកគេមិនធាត់ទេពួកគេហើមហេហើយហើមម្លងម្លងចិត្តទៅរស់ដែរណោះណោះមើលម្នាក់នោះពោះចិត្តទុះឯនោះក្នុងនឹងសត្វស្មៅទៅអេធ្វើបនខ្លះទៅបងអាណិតជន់ទូរគតពួកបងមករៀនបានតែម្នាក់2000ហ្នឹងម្នាក់2000ហ្នឹងហើយឲ្យពួកខ្ញុំម្នាក់500មកធ្វើបនទៅបងតន់នៅរស់ទីងាយស្លាប់ទៅមិនបានធ្វើបនណាអេគ្មានលុយទេអើយបងមកឯងគ្មានលុយឲ្យហតដងលាក់គីខ្ញុំមកអីយេស្គាល់ហតដងលាក់គីទៀតស្គាល់ពួកខ្ញុំជិតញ៉ាំណាណែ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 យកតែអត់ដៃអរគុណតោះយើងប្អូនគេប្អូនយើងអាណិតដល់ហើយបែរមិនបានចូលរៀនទេដឹងនឹងហ៎ពួកគេចិត្តល្អណែឲ្យហោដុកលាក់គីយើងម្ដងបីក៏ជាប់ហែកញ៉ាំមើលឆ្ងាញ់មាត់យើងទីហើយហោដុកលាក់គីមាន3រសជាតិរសជាតិសាច់អាំងរសជាតិពោតអាំងរសជាតិពោតអាំងមានក្រពើនៅក្នុងនឹងទៀតអែមែនតែនឆ្ងាញ់នំរសជាតិមីហើរសជាតិមីហលនេះហលតិចៗឆ្ងាញ់ណាចំណែករសជាតិសាច់អាំងនេះឈ្ងុយសាច់អាំងឆ្ងាញ់គ្រប់រសជាតិហ្មងពួកយើងទាំងអស់គ្នាចូលចិត្តញ៉ាំហតដកឡាក់គីឡាក់គីឡាក់គីឆ្ងាញ់ណាស់ឆ្ងាញ់មើលអីហ្នឹងកូនកូន
ពួកខ្ញុំកំពុងតែមើលមេរៀនចំណិតអេពួកខ្ញុំកំពុងតែមើលមេរៀនខ្មែរអូយហើយកាន់សភៅខ្មែរទៅមើលមេរៀនជីវៈហើយកណិតតើយើងជិះរៀបលោកគ្រូវិញចាំរៀបលោកគ្រូពួកខ្ញុំមកកំពុងតែមើលមេរៀនអង់គ្លេសល្អហើយអញ្ចឹងចាខំរៀនប្រចាំដល់ថ្ងៃប្រឡងឯងមិនស្ូវដើរលេងពេកចាលោកគ្រូខ្ញុំមកឈប់ដើរលេងដើរវាយគេទៀតហើយខ្ញុំមកឈប់ធ្វើជាក្មេងទំនើបទៀតហើយខ្ញុំនឹងខំរៀនដើម្បីអនាគតល្អហើយអញ្ចឹងលោកគ្រូទៅណាចាលោកគ្រូអូយដូចមើលមេរៀនអីទេអឺអូយណែមកណែបរោះឯគេសិកផែកធំធំដល់ហើយមកណែសិកដុំគេអីហេអឺមែនតើតែបរោះឯស្អីមើលប៉ាអញ្ចើមមកឡងឆ្វងណែអីមែនតើហើយបរោះឯអីប៉ាអញ្ចើមអញ្ចឹងហ៎ដូចសង្ស័យហ៎អូយអូយណែនឹងភេបណាហើយក៏មានមើលគេអ្នកដើរទេណែចេះមកឡើងភ្លៀននិយាយហើយនឹងឯងដើរមកគេអង្គុយហ៎យ៉ាឡៃតើមើលទូរស័ព្ទនេះអឺឡៃតើមើលទូរស័ព្ទហើយបន្តុះគេហើយជើងហ្នឹងអង្គុយដាក់អញ្ចឹងឯងហ៎មិនអង្គុយបាត់ជើងទៅនឹងឯងមកដល់លោកចកងមកដែរមកហ៊ីនិយាយមកឡើងភ្លាវតាទេហ្នឹងយើងទៅវាយគ្នាមកសំមិញអារៀងជាមួយយើងប្រាប់ហេតុតែប្រាក់គ្រូមកយើងតែបែកមាត់ឯងមកសំមិញហ៎យើងកំពុងទៅវាយគ្នាសបាយផងទៅប្រាក់គ្រូឯងចាញ់អរគុណជាមួយទៅពេលប្រឡងនឹងខ្លួនលោកអើយលោកអើពួកខ្ញុំមកចិត្តដល់ថ្ងៃប្រឡងហើយខ្ញុំចង់ឲ្យលោកអ៊ឹងជួយពួកខ្ញុំឲ្យប្រឡងជាប់ជួយឲ្យពួកឯងប្រឡងជាប់ចាលោកអ៊ឹងចាស្ដោះខ្ញុំស្ដោះខ្ញុំមកហើយពួកឯងនៅសាលាខំរៀនអត់មិនដែរចូលរៀនទេលោកអ៊ឹងហើយគិតសាលារហូតព្រោះបីអ្នកខ្ញុំរំពឹងថាពេលចិត្តដល់ថ្ងៃប្រឡងឲ្យលោកអ៊ឹងជួយជួយពួកឯងឈួតយកឲ្យបើមិនខំរៀនផងអាណាជួយបានហាអញ្ចឹងមានបល័យណាជួយសិស្សរៀនសារឲ្យប្រឡងជាប់ឯងចុះគ្មានទេតោះពួកឯងទាំងអស់គ្នានឹងខំរៀនបានប្រឡងជាប់ហើយខាត់ជើងយើងអស់ធ្វើដល់លោកតាឲ្យគ្មានចេះបល័យអីសោះតោះយើងមករោឯងជួយឲ្យប្រឡងជាប់ណែឯងប្រឡងស្អីក៏ធ្លាក់ដែរនេះយ៉ាពួកយើងប្រឡងជាប់ហើយយ៉ាពួកជាប់ហើយដល់លេងអីដល់លេងស្អីទៀតមកពីនឹងឯងនឹងបានប្រឡងធ្លាក់ពិបាកចិត្តហ៎អឺម៉ែយើងថាបើយើងប្រឡងធ្លាក់គាត់វិញវិញដើរចេញពីផ្ទះហ៎អញ្ចឹងបានន័យថាឯងកាត់ការមកឯងចោលអឺម៉ៅកណាធ្វើដូចមិនដឹងប្រឡងធ្លាក់កាន់ក្រុងម្នាក់មួយមកម៉ៅអេចៃច្រើនម្ល៉េះរ៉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 ះប៉ុន្តែហៅបានបាយហូបហើយអូយអូរ៉េចៃដែរហ្នឹងអើម៉េចពីមុនមើងងាយខ្ញុំឥឡូវរ៉េចៃដែរយើងហ៎ចង់ជ្រុំជ្រែងវិស័យរ៉េអេចៃនៅកម្ពុជាឲ្យវាធំស្កើនអញ្ចឹងបន្តាមនុស្សកុំឲ្យមើងងាយមនុស្សហើយម៉េចខ្ញុំនេះរើសអីចាយមែនប៉ុន្តែខ្ញុំខំរៀនឥឡូវចប់បញ្ញាបត្រហើយផ្នែកអីកុំសំរាម